ភាពចាស់សេចក្តីរីករាយអាចត្រូវបានកំណត់និយមន័យជាការសម្រេចបាននៅបំណងប្រាថ្នាឬសមត្ថភាពអាចលះបង់ភាពសប្បាយភ្លើតភ្លើនរយៈពេលខ្លីដើម្បីទទួលបានភាពរីករាយជាមួយជីវិតនៅពេលក្រោយទម្លាប់7យ៉ាងមានដូចជាទី1ធ្វើជាមនុស្ស proactive ទី2ចាប់ផ្ដើមគិតទី3ដាក់រឿងសំខាន់នៅមុខទី4គិតបែបឈ្នះឈ្នះទី5ស្ដាប់គេឲ្យយល់សិនចាំធ្វើឲ្យគេយល់យើងទី6សាមគ្គីភាពនិងទី7ការធ្វើខ្លួនឲ្យកាន់តែមោះមុតមានទំនាក់ទំនងគ្នាទៅវិញទៅមកដោយសរសៃសំណាញ់ផ្អែកតាមការលូតលាស់តាមបែបធម្មជាតិទម្លាប់ទាំង7នេះគឺជាវិធីអភិវឌ្ឍប្រសិទ្ធភាពនៃបុគ្គលិកលក្ខណៈផ្ទាល់ខ្លួនជាមួយនឹងទំនាក់ទំនងសង្គមដែលមានលក្ខណៈជាកម្មចន្តាតាមលំដាប់លំដោយនិងពាក់ព័ន្ធជាមួយគ្នាយ៉ាងស្អិតរមួតទម្លាប់ទាំងអស់នេះហើយដែលអាចកែប្រែភាពចាស់ទុំរបស់យើងម្នាក់ពីភាពជាមនុស្សពឹងគេ dependence ឲ្យទៅជាមនុស្សពឹងខ្លួនឯង independence និងចុងក្រោយឲ្យคล้ายទៅជាមនុស្សដែលចេះពឹងគ្នាទៅវិញទៅមក interdependence ដំបូងឡើយជីវិតយើងចាប់ផ្ដើមពីភាពជាទរុម្នាក់ត្រូវការពឹងផ្អែកលើអ្នកដទៃដូចជាពុកម្ដាយសាច់ញាតិទាំងស្រុងពោលគឺត្រូវការជួយដឹកនាំចិញ្ចឹមបីបាច់និងថែរក្សាការពារនិយាយទៅបើសិនគ្មានការចិញ្ចឹមបីបាច់ពីពួកគាត់យើងច្បាស់ជាអាចរស់បានត្រឹមតែ2ទៅ3ម៉ោងប៉ុណ្ណោះឬប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីកើតអស់ពេលជាច្រើនខែឆ្នាំក្រោយមកយើងកាន់តែធំក្លាយទៅជាមនុស្សដែលអាចពឹងខ្លួនឯងបន្តិចម្ដងទាំងផ្លូវកាយផ្លូវចិត្តអារម្មណ៍ក៏ដូចជាផ្នែកហិរញ្ញរហូតឈានដល់ដំណាក់កាលយើងខ្លាយទៅជាដែលឯករាជ្យនិងអាចចាត់ចែងជីវិតខ្លួនឯងបានតែកឹកណាយើងនៅតែបន្តលូតលាស់និងកាន់តែចាស់ទុំឡើងយើងក៏កាន់តែមានការយល់ឃើញថានៅក្នុងធម្មជាតិមួយនេះអ្វីសុទ្ធតែមានពាក់ព័ន្ធនឹងគ្នាហើយយល់ថាប្រព័ន្ធអេកូឡូស៊ីកំពុងតែគ្រប់គ្រងធម្មជាតិនេះប្រៀបបីដូចជានោះត្រូវបានគ្រប់គ្រងដោយសង្គមពេលកាន់តែចាស់ទុំយើងកាន់តែដឹងថារបស់នៅក្នុងធម្មជាតិបំពេញគ្នាទៅវិញទៅមកថែមទាំងកាន់តែជ្រាបថានៅសង្គមមនុស្សត្រូវការពឹងគ្នាទៅវិញទៅមកការលូតលាស់របស់យើងពីភាពជាទរុម្នាក់រហូតដល់ក្លាយជាមនុស្សពេញវ័យប្រព្រឹត្តទៅតាមដំណើរនៃច្បាប់ធម្មជាតិហើយផ្នែកនីមួយៗនៃជីវិតលូតលាស់ក្នុងកម្រិតខុសៗគ្នាជាតកតាំងទោះបីភាពចាស់ទុំផ្នែករូបរាងកាយបានលូតលាស់ដល់កម្រិតមួយខ្ពស់ក៏ដោយក៏មិនប្រកបថាក្នុងពេលតែមួយនេះភាពចាស់ទុំផ្នែកផ្លូវចិត្តនិងអារម្មណ៍មានកម្រិតខ្ពស់ទៅតាមអាយុកាលដែរនោះទេមិនខុសគ្នានោះម្នាក់ដែលមានកម្លាំងកាយទន់ខ្សោយតែងត្រូវការពឹងអ្នកដទៃក៏មិនប្រកាសថាគាត់មានចិត្តនិងអារម្មណ៍ទន់ខ្សោយនោះទេឈរលើຂ្នាតកម្រិតភាពចាស់ទុំពាក្យថាពឹងគេ dependence ជាផ្នត់គំនិតដែលគិតតែពីដាក់បន្ទុកទៅលើអ្នកដទៃឬជនណាម្នាក់នោះត្រូវតែការពារខ្ញុំម្នាក់នឹងត្រូវតែជួយខ្ញុំបើគាត់មិនជួយខ្ញុំទេខ្ញុំនឹងបន្ទោសគាត់ប្រសិនបើមានរឿងអ្វីកើតឡើងរីឯពាក្យពឹងខ្លួនឯង independence សំដៅដល់ផ្នត់គំនិតខ្ញុំទីពឹងខ្ញុំអាចធ្វើវាបានខ្ញុំចេះទទួលខុសត្រូវខ្ញុំអាចពឹងខ្លួនខ្ញុំក៏អាចធ្វើការសម្រេចចិត្តដោយខ្លួនឯងចំណែកការចេះពឹងគ្នាទៅវិញទៅមកវិញ interdependence ផ្នត់គំនិតបែបសហការគ្នាស្មើនឹងពាក្យថាយើងអាចធ្វើបានយើងអាចសហការគ្នាយើងអាចផ្ដុំភាពប៉ិនប្រសប់និងសមត្ថភាពដើម្បីសម្រេចកិច្ចការធំជាមួយគ្នាពីមនុស្សពឹងគេតែងតែត្រូវការអ្នកដទៃមកធ្វើអ្វីមួយឲ្យពឹងខ្លួនឯងជាមនុស្សដែលអាចសម្រេចកិច្ចការដោយប្រើសមត្ថភាពរបស់ខ្លួនឯងដោយឡែកមនុស្សដែលចេះពឹងគ្នាទៅវិញទៅមកវិញជាមនុស្សដែលអាចប្រមូលផ្ដុំកម្លាំងខ្លួនឯងផ្ទាល់និងកម្លាំងរបស់អ្នកដទៃដើម្បីសម្រេចជោគជ័យធំណាមួយ
ប្រសិនជាខ្ញុំពឹងគេខាងផ្នែករូបឧបមាថាអាចជាជនពិការឬខ្សោយផ្នែកណាមួយនៃកម្លាំងកាយពេលនោះខ្ញុំត្រូវអ្នកដើម្បីជួយខ្ញុំបើសិនជាខ្ញុំពឹងគេផ្នែកអារម្មណ៍ពេលនោះខ្ញុំស្រួលក្នុងចិត្តឬមិនស្រួលក្នុងចិត្តក្តីយល់ថាមានតម្លៃឬគ្មានតម្លៃក្តីអាស្រ័យតែទៅលើទស្សនៈរបស់អ្នកដទៃដែលគេគិតបែបណាចំពោះខ្ញុំបើគេមិនចូលចិត្តខ្ញុំទេខ្ញុំច្បាស់ជាចប់ហើយបើសិនជាខ្ញុំពឹងគេផ្នែកបញ្ញាពេលនោះខ្ញុំត្រូវការអ្នកគិតគូរអ្វីមួយជំនួសខ្ញុំឬគិតគូរបញ្ហាជីវិតជំនួសតែបើខ្ញុំពឹងខ្លួនឯងផ្នែករូបកាយវិញខ្ញុំធ្វើអ្វីមួយដោយខ្លួនឯងពឹងខ្លួនឯងផ្នែកបញ្ញាពេលនោះខ្ញុំអាចគិតដោយខ្លួនឯងខ្ញុំអាចពិចារណាពីរឿងមួយទៅរឿងមួយទៀតខ្ញុំមានសមត្ថភាពគិតពិចារណាប្រកបដោយការច្នៃប្រឌិតនិងការវិភាគវែកញែកច្បាស់លាស់ព្រមទាំងអាចរៀបចំយល់អំពីគំនិតទាំងនោះឲ្យអ្នកដទៃស្ដាប់យល់ថែមទៀតផងបើពឹងខ្លួនឯងខាងអារម្មណ៍វិញពេលនោះខ្ញុំជាមនុស្សដែលឲ្យតម្លៃខ្លួនឯងខ្ញុំអាចដឹកនាំខ្លួនឯងបានហើយខ្ញុំមានអារម្មណ៍ថាខ្លួនឯងមានតម្លៃជាទោះបីជាគេមិនចូលចិត្តខ្ញុំឬប្រព្រឹត្តមិនសមរម្យដាក់ខ្ញុំក៏ដោយផ្នត់គំនិតពឹងខ្លួនឯងមានលក្ខណៈចាស់ទុំជាងផ្នត់គំនិតពឹងគេគឺជាគោលដៅដែលបុគ្គលម្នាក់ប្រាថ្នាចង់បានគឺចង់ក្លាយជាមនុស្សដែលអាចពឹងខ្លួនឯងបានឬជាបុគ្គលឯករាជ្យហើយសូម្បីតែប្រទេសនីមួយៗឯងប្រាថ្នាចង់បានជារដ្ឋឯករាជ្យបែបនេះដែរគ្រប់វិធីសាស្ត្រខ្លួនឯងទាំងអស់តែងចាត់ទុកការធ្វើខ្លួនឲ្យឯករាជ្យបែបនេះថាជាពានរង្វាន់ពិសេសបំផុតរហូតដល់ហាក់បីដូចជាចាត់ទុកទំនាក់ទំនងការធ្វើការជាក្រុមនិងការសហការគ្នាថាជារបស់មិនសូវសំខាន់ទៅវិញម្នាក់ក៏តែងតែចាត់ទុកការធ្វើខ្លួនឲ្យឯករាជ្យបែបនេះគឺល្អទៅយ៉ាងណាមិញការពឹងខ្លួនឯងមានលក្ខណៈចាស់ទុំជាងផ្នត់គំនិតពឹងគេវាជាគោលដៅដែលបុគ្គលម្នាក់ប្រាថ្នាចង់បានគឺចង់ក្លាយជាដែលអាចពឹងខ្លួនឯងបានឬជាបុគ្គលឲ្យសូម្បីតែប្រទេសនីមួយៗក៏តែងតែចាត់ទុកការធ្វើខ្លួនឲ្យឯករាជ្យបែបនេះជាគំរូល្អដែរជីវិតមានទំនាក់ទំនងគ្នាទៅវិញទៅមកឯការព្យាយាមសម្រេចភាពជោគជ័យឲ្យបានជាអតិបរមាតាមរយៈការប្រើផ្នត់គំនិតបែបខ្លួនឯងគឺមិនខុសអ្វីនឹងការយកដងវាយកូនគោទៅវាសីនោះទេស្រ័យហេតុនេះមានតែផ្នត់គំនិតបែបពឹងគ្នាទៅវិញទៅមកតែប៉ុណ្ណោះដែលមានលក្ខណៈចាស់ទុំគ្រប់គ្រាន់និងជាទស្សនវិជ្ជាដែលមានភាពជឿនលឿនជាងគេប្រសិនបើខ្ញុំពឹងគ្នាទៅវិញទៅមកវាមានន័យថាខ្ញុំមានសមត្ថភាពអាចពឹងលើកម្លាំងរបស់ខ្លួនឯងបានតែខ្ញុំក៏ទទួលស្គាល់ខ្ញុំនិងអ្នកសហការគ្នាពេលនោះយើងប្រកាសជាអាចជោគជ័យបានច្រើនជាងខ្ញុំធ្វើការតែម្នាក់ឯងបើទោះបីជាខ្ញុំខំប្រឹងអស់ពីសមត្ថភាពយ៉ាងណាក៏ដោយចុះសិនខ្ញុំពឹងគ្នាទៅវិញទៅមកខាងផ្នែកអារម្មណ៍ខ្ញុំស្រឡាញ់ស្គាល់តម្លៃរបស់ខ្លួនឯងតែខ្ញុំក៏ទទួលស្គាល់ផងដែរថានៅតែត្រូវការសេចក្តីស្រឡាញ់ពីអ្នកដទៃហើយក៏ត្រូវការផ្ដល់សេចក្តីស្រឡាញ់ដល់គេវិញផងដែរបើខ្ញុំពឹងពាក់គ្នាទៅវិញទៅមកខាងផ្នែកពេលនោះខ្ញុំដឹងខ្លួនឯងច្បាស់ថាខ្ញុំត្រូវការគំនិតរបស់អ្នកដទៃមកបូកផ្សំជាមួយនឹងគំនិតរបស់ខ្លួនឯងឯកសារយោង The Seven Habits of Highly Effective People សូមអរគុណជាអនេកសម្រាប់ការចំណាយពេលវេលាទស្សនាវីដេអូនានារបស់ Sovann ដើម្បីបន្តទទួលបានវីដេអូស្ដីអំពីចំណេះដឹងផ្នែកហិរញ្ញវត្ថុនិងការវិនិយោគសូមជួយ Subscribe Like Share Comment និងរងចាំទស្សនាវីដេអូថ្មីៗជាបន្តសូមលោកអ្នកមានសំណាងល្អជានិច្ចសូម